Money Heist Part 5 Volume 2 គឺមាន 5 episode តែមើលចប់គេចេញយូរដែរហើយសាច់រឿងតពីអា Volume 1ហ្នឹងល្អមើលជា Volume 1ហ្នឹងមានកន្លែងចូលអារម្មណ៍ច្រើនជាងមានឈុតតានតឹងក្នុងអារម្មណ៍ច្រើនជាងចាប់ដើមជាមួយ Flashback ទៀតហើយក្នុងនេះគឺមាន Flashback ច្រើននេះគ្នាប៉ុន្តែ Flashback ក្នុងនេះមានប្រយោជន៍ច្រើនជាងមានប្រយោជន៍ជាងវគ្គមុនមុនវាសំហេតុផលច្រើនជាងមុនមានអារម្មណ៍ថាគេដាក់ Flashback ហ្នឹងមកវាមានអីតាក់តងជាមួយនឹងចុងរឿងនេះអីចឹងទៅដូចជា flashback របស់ Berlin ហ្នឹងគឺខ្ញុំចូលចិត្តទោះបីជាសាច់រឿង Berlin ហ្នឹងពេលខ្លះវាក្រៅប្រធានបទរឿងអីចឹងទៅប៉ុន្តែយើងចូលចិត្តតួអង្គហ្នឹងខ្ញុំគិតថា Berlin ហ្នឹងអាចថាជាតួអង្គដ៏គួរចាប់អារម្មណ៍ជាងគេគួរចាប់អារម្មណ៍ជាង Professor ទៀតហើយខ្ញុំគិតថា Fan Money Heist ភាគច្រើនគឺស្រឡាញ់ Berlin ច្រើនការវគ្គមុនមុនគឺខ្ញុំអត់សូវចូលចិត្តប្រមាណទេអា flashback ឃើញតួអង្គងាប់បាត់ច្រើនពេកប៉ុន្តែក្នុងវគ្គនេះគឺខ្ញុំផ្លាស់ប្ដូរកំណត់ច្រើនដែរក្នុងនេះគឺមានតម្លៃអប់រំច្រើនដូចជាគឺយើងត្រូវតាមចាប់ក្តីសម័យរបស់យើងក្នុងកលៈទេសៈណាក៏ដោយហើយគេបង្ហាញពីធម្មជាតិរបស់មនុស្សម្នាក់ម្នាក់គឺអាចប្ដូរបានទេហើយដោយបាននិយាយខាងលើអញ្ចឹងគឺឈុតចូលអារម្មណ៍គេធ្វើបានល្អជាងមុនហើយវគ្គនេះគេត្រឡប់ទៅរករូបមន្តដើមឡើងវិញគឺគម្រោងការ10-20តគ្នាពេលខ្លះមើលទៅជឿពេលខ្លះហួសចិត្តដែរបើការចាប់ប្លង់វិញប្លង់ខ្លះអង្ឹតឆឹងហ្មងមើលផ្លាស្មាខ្លួនឯងច្រឡំចូលមើលខ្មោចទៅអង្ឹតស្លុបដូចខ្វះថវិកាខាងថែមភ្លើងចឹងហើយមិនទេគឺខ្ញុំភ្លេចនិយាយកាលមុនគឺរឿងហ្នឹងគ្រប់អេពីសូតទាំងអស់លេងឡើងចង់5 6នាទីឯហ្នឹងលោតឈ្មោះអ្នកផលិតឈ្មោះក្រុមការងារមកឡើងយូរបើសិនជារឿងហ្នឹងរឿងដូចតោះថារឿង1ម៉ោងកន្លះរឿង2ម៉ោងចប់យើងមើលតែម្ដងឯហ្នឹងគេលោតឈ្មោះយើងមើលតែម្ដងឯប៉ុន្តែអានេះយើងគិតទៅអេពីសូតស៊េរីហើយរឿងនេះគឺ volume 1 2អមែន1 2ទេរឿងនេះគឺគ្រប់វគ្គទាំងអស់គ្រប់អេពីសូតទាំងអស់គឺអញ្ចឹងទាំងអស់អញ្ចឹងមិនថាយើងត្រូវមើលឈ្មោះនឹងរាល់អេពីសូតហើយ skip អត់បានទេពេលកំពុងលេងគេដាក់ឲ្យយើងមើលមកហើយឥឡូវឧទាហរណ៍ថាវគ្គខ្លះអាពងដល់អាស្ថានភាពពងក៏ពុះក៏ជ្រុលយើងត្រូវតាមដានត្រូវអីហើយគេដាក់អសនឹងឲ្យយើងមើលអញ្ចឹងយើងឆ្ងល់ថាតើអ្នកធ្វើហ្នឹងគេចង់ឲ្យយើងមើលឈ្មោះអ្នកផលិតរឿងឬក៏ចង់ឲ្យយើង focus ទៅលើសាច់រឿងគឺខ្ញុំឆ្ងល់កន្លែងហ្នឹងខ្លាំងមែនតើមករឿង Netflix ដែលខ្ញុំធ្លាប់មើលទាំងអស់ទោះជារឿងហ្នឹងយ៉ាប់យ៉ាងណាក៏ដោយក៏មានចម្រៀងក្នុងហ្នឹងប្រួតដែរដូច Lucifer អញ្ចឹង Lucifer គឺជា Netflix series ដែលមានអ្នកគ្រប់គ្រងច្រើនតែសម្រាប់ខ្ញុំគិតថាវាគឺជារឿងដែលវែងហើយធុញសម្រាប់កំណត់ខ្ញុំខ្ញុំអត់ដឹងថាអ្នកអស់នេះគិតថាម៉េចទេម្យ៉ាងម្នាក់ជាមួយនៅរឿងនេះដែរតែគាត់ថារឿងនេះវាតប៉ាដល់ Lucifer ហ្នឹងឯងចម្រៀងនោះរឿងនេះគឺខ្លះអត់ព្រោះខ្លះព្រោះតែដាក់ចំឈុតសាច់រឿងកន្លែងខ្លះនៅស្វាយរៀងចម្រៀងនៅព្រៃវែងហើយដូចចឹងវាចូលគ្នាហើយឈុតខ្លះវាចូលអារម្មណ៍មកដល់ដោយសារអីដាក់ចម្រៀងមកឡើងភ្លាវហើយចង់រឿងខ្ញុំមើលអត់យល់ហ្មងហើយមានអារម្មណ៍ថាអ្នកសរសេររឿងភ្លេចសរសេរកន្លែងហ្នឹងហើយបញ្ចប់រឿងយកហ្មងខ្ញុំមើលយកដៃអេះក្បាលឡើងចង់ដាច់អស់ហើយអត់យល់ថាគេអត់តាន់បកស្រាយកន្លែងហ្នឹងហ្នឹងហេតុអីបានចប់រឿងបាត់ហើយអញ្ចឹងមកនេះ Heist Part 5 Volume 2គឺតួបានបន្ទុក7កន្លះវាខនជាងវគ្គមុនច្រើនដែរហ្នឹងហើយនេះគឺជាចុងបញ្ចប់នៃ Netflix series Money Heist ហ្នឹងហើយយើងនឹងជួបគ្នាម្ដងទៀតនៅ Berlin រឿង Berlin គេធ្វើពីប្រវត្តិជីវិតរបស់ Berlin យោហ្មងខ្ញុំត្រូវការហ្នឹងឯងបើមិនជាចង់ spin off ធ្វើរឿងហ្នឹងដាច់ delete ហ្មងទៅនិយាយពីតួអង្គហ្នឹងយោហ្មងទៅកុំវាថាព្យាយាមដាក់បញ្ចូល flashback ផងអីផងវាថាអាពងមើលចោលលួចលុយសក់សក់ទៅមើលតួអង្គងាប់បាត់ឯហ្នឹងហើយវាមានអីតាក់ទងគ្នាមែនអត់ថាចឹងអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងសូមជួបគ្នានៅវីដេអូក្រោយបាយបាយ